បាទតាំងតែពីកីឡាករដើរចេញមកបាទមកលោកព្រំមិញហោអាញាកដាលទទួលការប្រកួតកញ្ចែបាទចាប់ផ្ដើមការប្រកួតដែលបាល់កែជាវិជឿរបស់ក្រុមបតតឡាយខែប្រសេនោះបាទមានអីសិនឋានពណ៌សបាទត្រង់នេះបាទអ៊ីយ៉ាហ្គោបេនតូអ៊ីយ៉ាហ្គោបេនតូបាទអូមកបាទកាត់មកកដាលបាទអ្នកចាំទីជួយបានបាទបាទហើយឱកាសជាបន្តទៀតបាទរបស់ក្រុមបាល់ទាត់បាទបឹងកេតបាទលើកមកត្រង់នេះបាទយូសុគេបាទតូជីបាណាបាទគឺគាត់អាចទាត់បាល់បញ្ចូលទីបានមួយគ្រាប់បាទនាំមុខបាទទៅលើក្រុមបាល់ទាត់បាទឡាយខៃប្រេសេនុ1-0បាទត្រឹមតែនាទីទី11តែប៉ុណ្ណោះបាទហើយឱកាសគ្រាប់បាល់តាមស្មើបាទរបស់ក្រុមឡាយខៃប្រេសេនុបាទក៏មានជាហោហែផងដែរបាទត្រង់នេះដែលយូរ៉ូបញ្ជូនទៅឲ្យគីបសុនបាទAndrew Gibson បាទតែតាមបានស្មើ1-1បាទនៅ1នាទីបន្ទាប់បាទគឺនៅនាទីទី12បាទអញ្ចឹង1-1បាទគឺ Lai Khai Prasenu តាមបានស្មើបាទដោយ Andrew Gibson បាទនៅឱកាសបន្តទៀតបាទនប់ David បាទលើកមកត្រង់នេះបាទអ្នកចាំទីហាញមានបាទគឺអាចជួយបានបាទហើយបាទនឹងឱកាសរបស់ Alpirun បាទលើកមកត្រង់នេះបាទ Stephen តែតម្លាក់បាទអ្នកចាំទីជួយបានបាទហាញមានបាទនឹងការបញ្ជូនជាបន្តបាទគឺផុតទៅហើយបាទឱកាសរបស់បង្កេតមានច្រើនបាទហើយឱកាសរបស់ក្រុមឡាយក៏មានច្រើនដូចគ្នានៅក្នុងវគ្គទី1បាទកាត់មកកដាលត្រង់នេះបាទសុទ្ធមិនបានល្អទេបាទមិនចំគោលដៅបាទហើយនប់ដាវីតបាទត្រង់នេះការវិបកបាទពីក្រុមមកទាត់បាទបង្កេតបាទអ៊ីយ៉ាហ្គោបញ្ជូនបាទត្រង់នេះទៅឲ្យស្លេសសែនស្លេសសែនសុទ្ធមួយជើងអ្នកចាំទីជួយបានហើយសៀងចន្ទធៀបបែរខ្លួនមកសុទ្ធបាទនាំមុខជាថ្មីម្ដងទៀតបាទទៅឡាយខេតប្រសេរុបាទ2-1បាទជាងចន្ទធាបាទមិញគាត់សុទ្ធបានមួយគ្រាប់បាទហើយនឹងបន្តមកទៀតឱកាសរបស់ក្រុងបាទទាត់បង្កេតបាទគឺគាត់ប្រើបច្ចេកទេសផ្ទាល់ខ្លួនបាទទេពកសលគេថាស៊ុបឺធម្មពលរបស់គាត់ហើយបាទអូសទះរត់នេះបាទហើយក៏បញ្ជូនបានល្អបាទទៅឲ្យស្លេសសែនប៉ែនបាទមួយជើងបញ្ចូលទីប៉ោងសំណាញ់បាទទៅលើឡាយបាទបន្ថែមការនាំមុខដល់លទ្ធផល3-1បាទ3-1នេះមិនទាន់អស់ទេបងប្អូនបាទចូលមកដល់វគ្គទី2បាទអាយអធិស្ស្រ័យបាទខាងក្រុមបាល់ទាត់ live បាទគឺគាត់វិបោបាទសុទ្ធតែមិនចំគោលដៅបាទហើយតាំងប៊ុនឆៃបាទគាត់តែតបាទមានឱកាសបាទក្នុងនាមជាខ្សែការពារបិះទៅនឹងបន្ថែមក្រុមបាល់នៅមុខបាទឲ្យបង្កេតប៉ុន្តែអ្នកចាំទីជួយបានបាទហើយនប់ David ត្រង់នេះក៏មិនធម្មតាដែរមិនចាញ់ចន្ទធាប្រហែលទេការអោសុទ្ធឲ្យបញ្ជូនមកកដាលបាទស្តៀងបាទចំណុចក្របបាល់របស់ចន្ទធាដែរបាទដែលបញ្ជូនមកឲ្យ Stephen ត្រង់នេះសុទ្ធបញ្ចូលទីបាទគ្រាប់បាល់ទី4បាទនាំមុខបាទទៅលើ live បាទ4-1បាទ Stephen បាទគាត់បានមកគ្រាប់ដែរបាទហើយនឹងគ្រាប់ចុងក្រោយត្រង់នេះបាទត្រូវបានខ្សែការពារបាទនឹងអ្នកចាំទីជួយបានបាទសំខាន់ការសុទ្ធបាទរបស់បាទកីឡាករបង្កេតបាទគឺមិនចំគោលដៅមិនទាន់អស់គ្រាប់ទេបាទ4-1នេះបាទមានគ្រាប់បន្ថែមទៀតបាទ Stephen ត្រង់នេះបាទគាត់បញ្ជូនបាទមិនបញ្ជូនទេសុទ្ធយកតែម្ដងបាទហើយចន្ទថាចន្ទធីការបាទស្រូត្រង់នេះបានល្អទៀតបាទចំណុចក្របបាល់ទី5បាទកាត់ថយក្រោយបាទមកឲ្យចន្ទធាចន្ទធាទប់មួយបាទឲ្យសុទ្ធមុំកែងល្អមែនទែនបាទបង្កើតក្របបាល់5-1បាទឲ្យក្រុមបង្កេតបាទគឺយកឈ្នះតែម្ដងបាទទៅលើ live បាទខេតប្រសេនុបាទលទ្ធផល5-1